េសកកម្មរបស់ជាស្ថាន CEO គឺយើងចង់បង្វឹកយុវជនកម្ពុជាជាពិសេសបងប្អូនដែលទើបតែចាប់ថ្នាក់ទី12នោះឲ្យគាត់មានឱកាសបានសិក្សាថ្នាក់បរិញ្ញាបត្រគ្រប់គ្រងពាណិជ្ជកម្មអន្តរជាតិដែលជាជំនាញមួយឲ្យគាត់ក្លាយទៅជាបុគ្គលិកបកែជាអ្នកដឹកនាំបកែនិងសហគ្រិនបកែអ្នករកស៊ីបកែចឹងនេះជាគោលបំណងជាបេសកកម្មដែលធ្វើឲ្យគាត់អាចមានភាពប្រកួតប្រជែងក្នុងការធ្វើការធ្វើការរកស៊ីនៅក្នុងកម្រិតអន្តរជាតិបានបាទដើម្បីឆ្លើយតបនៅបេសកកម្មនេះយើងបានបង្កើតនៅកម្មវិធីអ្នកបន្តវេនកម្មវិធីអ្នកបន្តវេនដែលយើងធ្វើការប្រកួតប្រជែងសិស្សថ្នាក់ទី12នោះឲ្យគាត់បានមកធ្វើការប្រឡងជាវិញ្ញាសាហើយក៏ដូចជាមានការប្រកួតប្រជែងទៅលើភាសាអង់គ្លេសការធ្វើតេស្តការហៅថា debate ការពិភាក្សាណាឬក៏ជំនាញនិយាយជជែកដេញដោលណាជាភាសាអង់គ្លេសនិងមានការជជែកដេញដោលជាភាសាខ្មែរអានោះគឺជារឿងដែលយើងធ្វើមួយជ្រុងឯចំណែកឯសកម្មភាពមួយចំនួនទៀតគឺតកតងទៅនឹងការរៀបចំកម្មវិធីសិក្សាសម្រាប់និស្សិតតែម្ដងដែលការរៀបចំកម្មវិធីសិក្សារបស់យើងគឺមានការរៀបចំដែលធ្វើឲ្យនិស្សិតរបស់យើងរៀនជាទ្រឹស្ដីនោះតែ 20% ឯងបាទ 20% ហ្នឹងក៏ផ្ដោតលើអ្វីដែលសំខាន់ហើយ 80% ទៀតគឺយើងឲ្យគាត់អនុវត្តតែម្ដងឲ្យគាត់អនុវត្តតលឲ្យគាត់រៀនហើយយកទៅធ្វើបាទធ្វើហើយយកមកឆ្លុះបញ្ចាំងវិញណាបែបហ្នឹងគឺធ្វើឲ្យគាត់បានទទួលនៅអ្វីដែលជាសមត្ថភាពពិតប្រាកដឲ្យគាត់មានទំនុកចិត្តពិតប្រាកដក្នុងការប្រឡូកនៅក្នុងវិស័យការងារក៏ដូចជាវិស័យអាជីវកម្មនៅពេលខាងមុខហើយលើពីនេះទៅទៀតយើងបានបំពាក់នៅក្នុងកម្មវិធីនេះគឺថាយើងមានកម្មវិធីបំផ្លាស់បំប្រែជីវិតដែលគេថាបំលែងខ្លួនពីភាពជាគាត់ពីមុនមកភាពជាគាត់ថ្មីលើពីនេះទៅទៀតយើងមានកម្មវិធីធ្វើម៉េចឲ្យគាត់បកកែនយោបាយបកកែនយោបាយបកកែទំនាក់ទំនងព្រោះធ្វើការឡើងធំរស់ស៊ីមានដៃគូច្រើនគាត់ការគ្រប់គ្រងគឺការជំនាញទំនាក់ទំនងជំនាញចរចាអីជាដើមអញ្ចឹងយើងបានពង្រឹងនៅជំនាញនេះហើយក្រៅពីនេះគឺភាសាជំនាញភាសាចិនខ្ញុំគិតថាវិទ្យាស្ថាន CEO យើងគឺជាវិទ្យាស្ថានមួយថ្មីដែលរោតយកចិត្តទុកដាក់ឲ្យនិស្សិតយើងមានឱកាសរៀនភាសាចិនណាដោយយើងបង្កើតកម្មវិធីនេះបន្ថែមតែម្ដងទៅលើកម្មវិធីថ្នាក់បញ្ញាបត្រហ្នឹងយើងឲ្យគាត់មានការសិក្សាថ្នាក់ភាសាចិនបូកជាមួយនឹងជំនាញភាសាអង់គ្លេសមួយទៀតបាទយើងបង្កើតកម្មវិធីភាសាអង់គ្លេសមួយទៀតអញ្ចឹងគាត់មករៀនសិក្សានៅវិទ្យាស្ថាន CEO យើងនេះណេះមានទាំងការបំផ្លាស់បំប្រែជីវិតរបស់គាត់បំលែងខ្លួនគាត់រួមទាំងជំនាញពាណិជ្ជកម្មអន្តរជាតិរួមទាំងភាសាចិនរួមទាំងភាសាអង់គ្លេសបាទហើយនឹងជំនាញទំនាក់ទំនងនិងការចរចាជាដើមអញ្ចឹងទាំងអស់នេះគឺជាអ្វីដែលយើងបានធ្វើនិងកំពុងតែធ្វើហើយប្រឹងប្រែងធ្វើជាបន្តទៀតដើម្បីឲ្យនិស្សិតរបស់យើងគាត់មានភាពខ្លាំងដើម្បីប្រកួតប្រជែងនៅក្នុងទីផ្សារការងារក៏ដូចជាទីផ្សារអាជីវកម្មជាដើមអញ្ចឹងអត្តអនេះសត្វតែពិសេសដល់សត្វតែពិសេសហើយយើងធានាការងារធ្វើទៀតយើងធានាការងារធ្វើរៀនចប់ឆ្នាំទី4យ៉ាងតិចប្រាក់ខែ350ដុល្លារយ៉ាងតិចអានោះយ៉ាងតិចណាយ៉ាងតិច350ដុល្លារហើយលើពីនេះទៅទៀតនិស្សិតដែលគាត់មានសក្តានុពលដែលគាត់ចង់ខ្លាចជាសហគ្រិនប៉ះសិនបើអាការរៀបចំផែនការអាជីវកម្មរបស់គាត់និងសមត្ថភាពរបស់គាត់យើងមើលទៅឃើញល្អយើងនឹងជួយជំរុញគាត់បង្កើតអាជីវកម្មមកយើងនឹងវិនិយោគជាមួយគាត់មកគាត់ខ្លាចជាដៃគូរបស់ CEO មិនស្លាប់របស់យើងដោយសារយើងមានក្រុមហ៊ុន CEO មិនស្លាប់ Investment PLC ក្រៅពីគាត់រៀនក្នុងថ្នាក់ឲ្យតែមានឱកាសយើងតែផ្តល់ឱកាសឲ្យនិស្សិតយើងបាទដូចកម្មវិធីយើងនៅថ្ងៃនេះជាការបង្វឹកការវឹកហាត់ភាពជាដឹកនាំអញ្ចឹងគឺយើងអញ្ជើញគាត់មកឲ្យគាត់ទីមួយមើលឃើញពិភពលោកធំជាងមុនទី2គាត់មានទំនាក់ទំនងជាមួយមនុស្សជាមួយសហគ្រិនជាមួយអ្នកធ្វើការជាច្រើនហើយគាត់មើលឃើញឱកាសគាត់នឹងមាននៅទំនុកចិត្តបាទក្នុងការប្រឡូកនៅក្នុងវិស័យការងារនិងក្នុងវិស័យអាជីវកម្មនៅពេលខាងមុខរបស់គាត់បាទខ្ញុំគ្មានអីក្រៅពីចង់ឲ្យបងប្អូនជាពិសេសបងប្អូនប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាទាំងមូលស្វែងយល់អំពីអ្វីដែលវិទ្យាសាស្ត្រ CEO កំពុងតែធ្វើហើយប្រនៅពេលដែលបងប្អូនមានកូនថ្នាក់ទី12ឬក៏បងប្អូនដែលចប់ថ្នាក់ទី12ហើយស្វែងយល់មកណាមកសួរនាំណាមានអីថ្មីព្រោះយើងមានរបស់ល្អរបស់ថ្មីប៉ុន្តែការផ្សព្វផ្សាយនៅមានកម្រិតនៅឡើយអញ្ចឹងយើងទើបតែចាប់ផ្ដើមពុះកន្លងមកយើងបានបណ្ដុះបណ្ដាលសហគ្រិនទូទាំងប្រទេសបាទយើងធ្វើរឿងច្រើននេះផ្ដោតខ្លាំងរឿងសហគ្រិនតែឥឡូវនេះយើងចង់បណ្ដុះការសហគ្រិនចំនួនក្រោយបាទដើម្បីមានអ្នកបន្តវេនទៅទៀត
อันเช่นที่ออกกะสำหรับบางคนได้กำปองแต่มีนโคนเดินหัดดีรับปีก็จับหัดดีรับปีอาจจะมาศึกษาแต่อาจสะสมแต่นั่งครูได้ชีวิตบอกว่าได้เรียนที่ไอ้พวกนั้นกำปองศึกษาหัดดีรับปีหรือจับดีรับปีมาอีกบ้านเลื่อนพอดพวกออกกะเรื่องตีกันไรเนี่ยค่ะศึกษาก็มีกำหนดแน่อันเช่นสมรู้ร้อนน้องกาสายชีวศึกษาบันเทิงมุ่งนั่งสำหรับเช่นจูจูรึในมหาวิทยาลัยหรือสกอตวิทยาลัยนามวยเตจีดมวยคลังหรืออาศัยแต่งสรงเลือดคนเทียนมนุษย์คลังดามใบโจรวมก่อสร้างคุณภาพทนเทียนมนุษย์กัมพูชีเอากันเตคลังวิจิตรสถาน CEO โสมตัวสมาคมเซอร์นิสต์มอตตัวกาปนบันดาเนื้อวิจิตรสถาน CEO ณปารยาบัตรกรุ๊ปกรองพฤติกรรมออนตระจีนเซอร์นิสต์ได้มอศึกษาเนื้อวิจิตรสถาน CEO นั่งตัวบ้านกาบังวักเอาคลายเชื้อบกกระลึกปูกายเนื้อตักน้องปูกายเนื้อรบซีปูกายการีนอันวอดเจสไนนั่งตัวบ้านจุ่มเนินเปิดประกอบมวยร้อยเพริยการบังคับเหล่าเนี่ยจุกใจขนมอาชีพหนึ่งอาชีพกรรมปิดประกอบการศึกษาบันเทิงเลือกจุ่มเนินพิซซ่าจันพิซซ่าอังเล่จุ่มเนินคอมพิวเตอร์จุ่มเนินตุ่มเนตตำนองหนึ่งจุ่มเนินดีเย่เจียซานที่ระนาดการเทเนียการเงียบเถื่อบรรทบปีบรรจบการศึกษาในเฟ้บรรจบการศึกษาเนื้อวิชาสถานซีอีโอนิสต์หนึ่งตัวบานจุ่มเนินฉบับล้ออาชีพกรรมของตู้นิตีจีเนตตักนอมหนึ่งตัวบานประจมโนกปูชื่อมวยวิชีสถาน CEO เยิงร่วมเนียก่อสร้างทนเทนมนุกรรมปุจีเอากันแต่คลั่งเลือชะจีดหนึ่งชะอ้อนตระจีดปอดวินบอนไทม์สมแต่ตรงตูรซับเลยโซนมาเพย์ใบกาเร่ประมวยปรำห้าปรำโซนมาเพย์ใบกาเร่ประมวยปรำปูนไก่ประมูลวิชีสถาน CEO คล้ายเชื้อปกตะลักปูกายเนะดักน้อมปูกายเนี่ยโรคซีฟูกาย